តួស្រីដ៏ស្រស់ស្អាតរបស់យើងទាំងពីរសម្ដែងដោយ Hikari Tasufuyu និង Mayu Suzune ដោយសាររឿងមួយហ្នឹងគឺនិយាយអំពីអ្នកបងប្អូនគេនេះគឺមានតែពីរអ្នកបងប្អូននឹងទេអត់មានពីណាមកនៅជាមួយទេនៅតែពីរអ្នកហើយចំណង់ចំណូលចិត្តហ្នឹងគឺបែបកូនភ្លួនដឹងហើយចូលចិត្តអ្វីក៏ចូលចិត្តដូចគ្នាសូម្បីតែមានរឿងអីក៏តែងតែលួមលោមគ្នាអីចឹងណាទៅថ្ងៃនេះចែសក់វែងបានហៅសង្សារមកលេងផ្ទះហើយចែសក់ខ្លីធម្មតាទៅឃើញសង្សារចែសក់វែងនេះក៏អាចចំណូលចិត្តដែលស្រឡាញ់អីនោះវាដូចគ្នាអញ្ចឹងហើយបន្ទាប់ទៅពីចែសក់វែងគេទៅ sweet មួយហាន់នីមួយអីគេហើយអាតួប្រុសរបស់យើងក៏មកអង្គុយមកអីអីចឹងទៅមានណាចែសក់ក្រីក៏សម្រុកចូលមកម្ដងហើយអត់បាច់អូសកាឡាច្រើនទេក្រោយខ្នងចែសក់វែងហ្នឹងខ្ចាយអីចឹងហ្មងទៅហើយចែសក់ខ្លីរបស់យើងនេះគឺសម្លឹងដាក់ភ្នែករហូតដល់ចែសក់វែងហ្នឹងបែបថាហេអាសង្សារថ្ងៃនេះវាធ្វើខ្លួនដូចប្លែកប្លែកមិនថាមិនត្រូវទៅធ្វើខ្លួនមិនត្រូវអីចឹងណាហើយមកឲ្យធ្វើខ្លួនត្រូវយ៉ាងម៉េចបើនៅក្រោមតុកហ្នឹងគឺជាកន្លែងសបាយរបស់ចែសក់ខ្លីនេះគួរដឹងហើយឈុតបាយម្ដងម្ដងចាំកាលទៀតអែមខ្លាំងរបស់គេអីចឹងទៅដល់ទៅពេលយប់ពេលអីចែសក់ខ្លីយើងក៏មិនទុកមិនដាក់អីដែរទៅខ្ចាយគ្រប់ពេលវេលាគ្រប់ទីកន្លែងរហូតដល់ថ្ងៃដែលអានោះបានទៅលេងផ្ទះទៅអីវិញអីចឹងទៀតគឺមករយៈតាក់ខ្លាំងខ្លាំងដែរម្ដងចែសក់ខ្លីហ្នឹងគឺចេញមុខចេញមាត់ខ្លាំងជាងគេអីចឹងហ្មងរហូតដល់ពេលដែលអានោះទៅផ្ទះទៅអីវិញបាត់ក៏បានមកបើកសួរបើកចិត្តគ្នាអញ្ចឹងណាពីអាការៈឬក៏អតចរិតសង្សារអីគឺមានអី OK ទាំងពីរអ្នកបងប្អូនអីចឹងណាអេមដល់តែអញ្ចឹងហើយបន្តបន្តមកទៀតអានោះមកហ្នឹងគឺដូចតែនិយាយអញ្ចឹងអាការៈមនុស្សធ្លាប់ស្គាល់ក្លិនទាំងពីរនេះមានអីវាមិនប្លែកដល់អញ្ចឹងហើយចង់ប្រាប់ថាចុងបញ្ចប់គឺខ្ចាយលើខ្ចាយលើខ្ចាយញាក់សាច់របស់គេទៅហ្មងលំវែងអស់ហើយចង់បញ្ជាក់ថាពួកគាត់ទាំងពីរនេះក្នុងជីវិតពិតហ្នឹងគឺមិនមែនបងប្អូនភ្លោះនឹងគ្នាទេតែមុខវាដូចគ្នាខ្លាំងណាស់ពេកសូម្បីតែ admin មើលហ្នឹងក៏វែងដែរញាក់សាច់របស់គេតែម្ដងអសរស្វាយលើចូលលើឡើងគឺជាលីកូកុំភ្លេចទៅ search មើលហើយបើចូលចិត្តកុំភ្លេចចុច like ចុច follow ឲ្យផងធានាថាសសស្គូទាំងពីរហ្នឹងមកអែមខ្លាំង។